បងប្អូនទាំងអស់គ្នាចានេះគឺស្រោមបន្លារបស់យើងបងប្អូននេះទៅគឺលក់ដាច់ខ្លាំងមែនតើណាស្រោមបន្លាតប្រវែងបងប្អូននេះគេតខាងចុងគេនេះអញ្ចឹងសម្រាប់អ្នកដែលគាត់ខ្លីគាត់ចង់ពាក់ទៅឲ្យតប្រវែងបានវែងជាងមុនផ្គប់ចិត្តដៃគូរបស់គាត់ឬគាត់ចង់បានបន្លាបន្លាអញ្ចឹងសម្រាប់ជំនួយអារម្មណ៍នារីបងប្អូនចានិយាយទៅគឺម៉ាក់នេះគឺល្អប្រើមែនទែនសំខាន់ជ័រស៊ីលីកូនយឺតស្វិតទន់បងប្អូនណាយឺតទន់ហ្មងសាច់គេឡើងទន់ល្មើយមាត់ខាយបងប្អូនសាច់ជ័រស៊ីលីកូនល្អអញ្ចឹងយើងប្រើទៅអត់មានប៉ះពាល់សុខភាពអីទេហើយបើយើងប្រើបន្លាបន្លាហ្នឹងហើយយើងចង់ដូរ style យើងអាចកាត់បន្លាហ្នឹងចេញទៅយើងប្រើបានមួយបែបទៀតឯងបងប្អូនណាចាអញ្ចឹងសម្រាប់ខ្ញុំធ្វើការវាស់ខ្នាតជូនបងប្អូនណាសម្រាប់គេតប្រវែងនេះគេតបានអឺចូលតបាន4សង់ទីម៉ែត្របងប្អូនណាត4សង់ទីម៉ែត្រខ្នាតគេពេញទាំងអស់ហ្នឹងគឺ10 16សង់ទីម៉ែត្របងប្អូន16ប៉ុន្តែអ្នកធំជាង16ក៏ប្រើបានដោយសារវាយឺតអញ្ចឹង17 18 20ក៏ប្រើបានហើយអ្នក13 14 15ក៏ប្រើបានដែរអត់អីទេដោយសារវាវានេះមកអញ្ចឹងបងប្អូនយើងប្រើបានអត់អីទេចាគ្រាន់តែពេលប្រើយើងដាក់វាមួយ 5 ml ទៅយើងលាបខាងក្នុងហ្នឹងទៅយើងប្រើស្រួលហើយយើងប្រើហើយយើងលាងទឹកទុកវិញអញ្ចឹងបងប្អូនចាហើយពេលយើងប្រើយើងអាចទុកក្នុងប្រអប់អញ្ចឹងទៅយើងប្រើបានយូរចាទុកក្នុងប្រអប់ក្នុងថង់ឲ្យស្អាតលាងទឹកទុកជូតឲ្យស្ងួតទៅហើយក្រោយយើងចង់ប្រើយើងដាក់ប្រេងមកយើងប្រើបានទៀតចាហើយបើយើងប្រើអាហ្នឹងស៊ាំកត្រៃយើងកាត់អានេះចោលទៅកើតមួយមុខថ្មីអានេះចំណេញបងប្អូនណាតែយ៉ាងនេះមួយទៅ18ដុល្លារខ្ញុំ free ប្រេងមកជូនមកកញ្ចប់ជូនចាសេវាដល់គឺយើងគិតផ្សេងបងប្អូនឯសារនេះថ្លៃសាច់ស៊ីលីកូនល្អយើងប្រើបានយូរអញ្ចឹងបងប្អូនចឹងតម្លៃវា18យើងគិតសេវាផ្សេងអរគុណបងប្អូនទាំងអស់គ្នា។